Chân đã so bị cái đôi nhôm chứ ha ta kỹ thuật mày tự tập tầm mười tầng ác kia nào khi cho một can khắp khát bỏ dương má hay tắm á dương thử tự xe chân này khi vô attack hai sẽ so internet tụi nó khi trong xe nữa để nhôm xe so thá so bị cào chân bây giờ dương sẽ hai việc việc đá thì so nó việc đột đại trường để sao tay dương ở toàn mạng đạo phone không ai nó không khép khát cáiแต่ lang phone không ai bán á hay dương bật rùm tam chất lên style việc cho lang tam ở vậy thì dương chọn bán tới tấm mắt style việc rất phone rất style slang mày chân á ok chân បន្តមកទៀតអ្នកគ្នាអូសវាឲ្យស្មើនឹងវីដេអូយើងមកអត់តនៅក្រោយទេអ្នកគ្នាតែយកវីដេអូដើមរបស់យើងហ្នឹង duplicate មានថា copy ហើយទម្លាក់វាជា overlay overlay នេះគេហៅថា B roll ឲ្យវាคล้ายទៅជា B roll នេះតែពិតវាមកអញ្ចឹងហ្នឹងអញ្ចឹងអ្នកគ្នាត្រូវតែ remove BG ហ្នឹងគឺ background អញ្ចឹងនៅពេលដែលវា remove ហើយនេះណាចុចពីលើវាហើយចូលទៅអូសមកក្រោយមកឃើញ layer វាប្រៀបបានដូចជាស្ទប់អញ្ចឹងណាមួយជាន់ពីរជាន់អីចឹងណាអញ្ចឹងយើងយកអា layer ហ្នឹងទៅដាក់នៅលើអក្សរចុចឲ្យកន្លែង front មកវាមកមុខហើយអូខេឥឡូវវានៅពីលើអក្សរហើយចំពោះអក្សរហ្នឹងអ្នកគ្នាចង់លេង keyframe ឲ្យវាហោះឡើងលើក៏បានដែរឥឡូវខ្ញុំឲ្យអ្នកគ្នាលេង keyframe មួយយើងដាក់ឡើងនេះមួយទៅយើងដាក់ឡើងនេះពេលវាដើរពីនេះមកដល់នេះវានឹងឲ្យវាហោះមកដល់ប៉ុណ្នេះខ្ញុំចេះហៅតែគេធ្វើមិនទៅហើយឥឡូវនេះយើងចង់លេង keyframe ទាញវាលើតិចទៀតទៅបន្តិចខិតមកនេះបន្តិចក៏បានពីក្រោយដូចខ្ញុំចេះហៅតែគេធ្វើមិនទៅសាកយកទៅរៀនធ្វើសិនទៅបើបានផលហើយយកវីដេអូហ្នឹងមក comment ឲ្យខ្ញុំមើលផង